Hi Hi Sally អូខេមិត្តប្រុសផ្ញើសារមកមែនទេស្អែកត្រូវវះកាត់លើកទី2ហើយកុំគេងយប់ជ្រៅពេកណាដឹងទេស្ដាប់សាររួចហើយឆាប់ចូលគេងទៅខ្ញុំដឹងហើយ អូខេសុបិនល្អ សុបិនល្អ សុងឈៀវនេះជាសារទី37ដែលខ្ញុំផ្ញើទុកពេលដែលបែកនាងទៅតែនាងមិនតបសូម្បីតែមួយម៉ាត់មិនយុត្តិធម៌ទេនាងធ្វើខុសច្បាប់ទម្លាប់ខ្ញុំនឹងដាក់ទោសនាងលើកនេះត្រូវតបខ្ញុំណាទោះត្រឹមមួយប្រយោគឬរូបស្ទីគ័រមួយក៏បានណែខ្ញុំមានដំណឹងល្អចង់ប្រាប់យើងកំពុងជំរុញក្រុមមេឃាចូលផ្សារភាហ៊ុនខាងហេរ៉េនវត្ថុឆឹងហ្វុងនិងឡូជីស្ទីកសតែកំពុងដាក់ទុនធំឲ្យពួកគេខ្ញុំគិតថាចុងឆ្នាំនេះនឹងបើកសម្ពោធចូលផ្សារភាហ៊ុនហុងកុងហើយមិនដឹងថានឹងត្រឡប់មកចូលរួមពិធីទាន់ឬមួយក៏អត់ទេឆ្នាំនេះក្រសួងពាណិជ្ជកម្មអន្តរជាតិប្រគល់ពានរង្វាន់សាខាឡូជីស្ទីកសតែឲ្យចៅខៃសរសើរដែលគេពង្រីកជំនួយឡូជីស្ទីកចិនពីសម្ភារក៏គេនិយាយពីនាងដែរគេប្រាប់ថាបើមិនបានសុងឈៀវរ៉ែនវត្ថុឆឹងហ្វុងដាក់ទុន 40,000 លានទេគេក៏មិនអាចចូលផ្សារពីហ៊ុនម្ដងទៀតបានដែរណាហើយគេក៏គ្មានថ្ងៃជោគជ័យដូចពេលនេះអ្នកកសានជាច្រើនចង់សម្ភារនាងពេលណាទើបនាងមកវិញ處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風息血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和儲備總好氣。ស្អែកខ្ញុំនឹងចាក់ចេញពីហុងកុងក្រុមដុកទ័រស្វីស័រឡែននឹងវះកាត់ឲ្យខ្ញុំហើយចៅខៃឬក៏តាំងមីងទៅជាមួយនាងទេដុំសាច់ក្នុងខួរក្បាលតោងស្អិតណាស់ពិបាកយកចេញក្រោយពេលវះកាត់អាចបាត់បង់ការចងចាំខ្លះៗដៃជើងក៏អាចប្រើការលេងប្រកដីអណ្ដាតអាចនឹងនិយាយលេងច្បាស់ហើយដែលយ៉ាប់បំផុតគឺអាចរស់បានមិនប្រហែលឆ្នាំខ្ញុំមិនចង់ឲ្យអាការៈខ្ញុំប៉ះពាល់ដល់អ្នកផ្សេងទើបមិនបានប្រាប់ពួកគេថាខ្ញុំនឹងចេញពីហុងកុងចុះហេតុអីក៏នាងប្រាប់ខ្ញុំព្រោះខ្ញុំមិនចង់ចូលមកឈូសហើយក៏គ្មានអ្នកដឹងនាងសួរខ្ញុំហើយនៅថាខ្ញុំលាក់ការសម្ងាត់ឲ្យឬអត់យើងជាមិត្តនឹងគ្នានាងមិនបដិសេធខ្ញុំទេ
ខ្ញុំថាទិញនេះមិនបានកុហកទេគេមិនចាត់ចោលឈៀវទេអ្នកដែលខ្ញុំឃើញយប់នោះអាចមិនមែនជាឈៀវខ្ញុំអាចព្រិលភ្នែក មិនមែនទេមុននេះខ្ញុំសង្កេតឃើញទីងនីងឃើញថាគេមានពិរុទ្ធទោះមិនបានជប់សុងឈៀវក៏តាក់ទងគេ ទោះខ្ញុំដឹងថាគេនៅឯណាខ្ញុំមិនចង់ប្រាប់លោកតើបានទេបើគ្រាន់បើណាស់តាមរកគេខ្លួនឯងទៅ លោកដែលគឺរឿងមួយក៏អត់ទេចុងក្រោយទោះលោករកអាឈៀវជួបលោកដឹងថាគេបានឆ្លងកាត់អ្វីរយៈពេល1ឆ្នាំនេះតែចុងក្រោយលោកនឹងដឹងថាលទ្ធផលទាំងអស់នេះមិនមែនជាលទ្ធផលដ៏ល្អនោះទេ មិនក៏លោកនិយាយបែបហ្នឹងលោកគិតថាគេលេងនៅលោកដឹងអ្វីមក តាំងពីអាឈៀវបាច់ទៅខ្ញុំយក MRI ឲ្យទៅដុកទ័រជាច្រើនអ្នកមើលដុកទ័រគ្រប់រូបគិតថាក្នុងខួរក្បាលរបស់អាឈៀវដុំសាច់កាចមួយនេះគឺវាតោងស្អិតខ្លាំងមែនទែនដល់ថ្នាក់ជាបាលឲ្យជាដាច់មិនបានទោះជាធ្វើការវះកាត់ជោគជ័យក៏ដោយក៏អាចរស់នៅបានត្រឹមតែពី3ឆ្នាំខ្ញុំមិនឲ្យលោករំសាយតាមពិតខ្ញុំក៏ដូចជាលោកធ្លាប់តាមរកអាឈៀវជាច្រើនវិធីខ្ញុំគ្រាន់តែចង់ឲ្យលោកធ្វើចិត្តបានខ្លះ មិនអីទេសងឈឺត្រូវតែមិនកាត់អី បើសិនជាលោកគិតថាទិញនេះនឹងដឹងថាអាឈៀវនៅទីណានោះគឺខ្ញុំនឹងទៅសួរឲ្យ មិនបាច់ទេ ជឿជាក់ណាស់មែនទេថាអាឈៀវនៅហុងកុង មុននឹងបានឃើញអាឈឺផ្ទាល់ភ្នែកខ្ញុំមិនអាចចោះចាញ់ទេ តាមស្ថិតិអាកាសចរហុងកុងចំនួនជើងហោះហើរកើនឡើងជាបន្តបន្ទាប់គ្នាភ្ញៀវទេសចរកើនឡើងរាប់ពាន់រាប់ម៉ឺននាក់ក្នុងមួយឆ្នាំនៅពេលស៊ីនហៃសាន់ពលានយន្តហោះនៅទីក្រុងធំហៅថាកកកុញកថាបាន ឮថាឯងឲ្យប្អូនប្រុសទាំងពីរអ្នកទៅចឹងជើមើលខុសត្រូវឃ្លាំងដែលទើបទៅបើកថ្មីមែនទេ ឃ្លាំងខាងនោះប្រើប្រព័ន្ធរបស់ដងគូនខ្ញុំไปគ្រោះជាមួយហៀកខៃហើយឲ្យពីអ្នកនេះទៅស័ក្តិសមបំផុតម្យ៉ាងទៀតឲ្យគេនៅដើរតាមខ្ញុំរហូតមិនបានទៅ តាន់នៅក្មេងចេញទៅត្រួសត្រាយសន្សំបទពិសោធន៍ក៏ល្អហើយពេលមកវិញក៏អាចជួយឯងបានដែរ ហើយប៉ាគិតថាពេលណាទៅវិនសិនត្រឡប់មកជួយប៉ាវិញយ៉ាងណាក៏ត្រូវឲ្យមកខុសត្រូវចេញធូរស្រាប់ហើយ មិនមើលព័ត៌មានទេហីអាកូននេះវក់វីជាមួយតារាស្រីរាល់តែថ្ងៃហ្នឹង គាត់ជាកូនប្រុសមានស្នេហាមិនចម្លែកទេម្យ៉ាងទៀតខ្ញុំគិតថាលើកនេះគាត់យកមែនតើណាប៉ាក៏ចង់ផឹកទឹកតែកូនប្រសាដែរមិនអញ្ចឹងអី មិនបាច់តាមជូតគូតឲ្យក៏អរគុណមេឃដីទៅហើយក ន្លះឆ្នាំនេះតែមិញឲ្យការងារវិនសិនធ្វើច្រើនណាស់បើគាត់មិនពូកែតែមិញមិនបដ ாய் ទេ បាទកូននេះវាមិនមើលខ្ពស់ពេកទេវាក៏មានសមត្ថភាពគ្រាន់បើដែរ លើប៉ាប្រាប់ថាចង់ចាប់ផ្ដើមចំនួនឧស្សាហកម្មចេញធ្វើជាថ្មីអរគាត់ឲ្យត្រឡប់មកជួយពេលនេះកុំឲ្យអាងអីក៏ហៅខ្ញុំមកលេងអុកជាមួយបាប់នេះហេអុកខ្ញុំឈ្នះហើយក ូនសិស្សបកាយជាងគ្រូចប់ហើយអូខេយើងព្រមចាញ់ឯងចង់ធ្វើយ៉ាងម៉េចក៏ធ្វើចុះអូមានមិត្តម្នាក់យកតែហុងផៅមកឲ្យចាំយើងទៅឆុងឯងផឹកចុះណាផឹកហើយចាំត្រឡប់ទៅឈៀនហៃវិញ អាឡូ ហ្វាងនេះខ្ញុំណាសុងឈៀវ ខាង SME មានចំណាប់អារម្មណ៍ចង់សហការចង់ប្រើដ្រូនដឹកទំនិញបែបបន្ទាន់ខ្ញុំសិក្សាប្រព័ន្ធដ្រូនដែលពួកលោកដំឡើងហើយមិនថាការឡុកទីតាំងឬក៏បង្កើតផែនទីស័ក្តិសមជាមួយនឹងគម្រោងរបស់ពួកយើងណា អ្នកនាងទីងយើងគិតថាយើងចង់ប្រើពេលសិក្សា project អ្នកនាងតិចសិនបានទេ
ខ្ញុំគិតថាពួកលោកបារម្ភថាបើសហការជាមួយ SME អាចបំពានលើភាគហ៊ុនធំ Logistics ស៊ឺតៃ អញ្ចឹងឲ្យយើងពីគ្រោះជាមួយស៊ឺតៃសិនហើយចាំឲ្យចម្លើយអ្នកនាងទិញ សួស្តី លោកសឺ អ្នកនាងទីងរំខានពេលនឹងប្រជុំដែរទេ អូលោកស៊ឺមកល្អហើយយើងកំពុងនិយាយរឿង project ជាមួយ SME ខ្ញុំចង់បានយោបល់ពីលោកបន្តិច អង្គុយចុះទៅ លោកស៊ីងលោកតាំងចិត្តមកដើម្បីប្រាប់ខ្ញុំថាក្រៅពីស៊ឺតៃក្រុងមេឃាមិនសហការជាមួយ Logistics ផ្សេងទេមែនទេបើមែននោះខ្ញុំអស់សង្ឃឹមណាស់រើសអើងវិស័យដូចគ្នាបណ្ដេញអ្នកធ្វើឲ្យខាតផលប្រយោជន៍មិនមែនទង្វើអ្នកជំនួញ លោកសឺលោកយល់យ៉ាងម៉េចដែរ ខ្ញុំមិនថាយទេបើសិនជាពួកនឹងចង់សហការជាមួយនឹង Logistics ក្រៅពី SME លោកស៊ីងនិយាយបែបនេះបានន័យថាម៉េច ខ្ញុំថាខ្ញុំនិយាយច្បាស់ហើយណាសុំទុកមួយកែបានទេ ចា និយាយទៅពេលនេះយើងនៅតែពីរនាក់ហើយតើលោកត្រូវការអ្វី សុងឈូណែណាទៅ ឲ្យនិយាយប្រហែលដងទៀតទើបលោកព្រមជឿសុងឈៀវមិនបានតាក់ទងខ្ញុំមិនដឹងថាគេនៅឯណាទេមិនថាលោកសួរខ្ញុំប្រហែលដងចម្លើយគឺនៅតែដដែល នាងមិនដែរជប់គេទេ ខ្ញុំមិនជឿទេថាទូទាំងប្រទេសចិនមានតែក្រុងមេឃាដែលចេះដំឡើងដ្រូន អ្នកនាងទីងសុំទោះ project នេះខ្ញុំនឹងឲ្យអេម៉ាខ្លួនឯងនាងជួយខ្ញុំផងបានទេខ្ញុំមានសម្បត្តិចង់ឲ្យសុងឈឺមើលផ្ញើគេផងទៅ ខានជួបគ្នាយូរហើយ នាងជាឲ្យមែនទេ ខ្ញុំវះកាត់ពីលើកយកដុំសាច់ចិត្តអស់ហើយណាតែពេលខ្លះមិនសូវមានកម្លាំង ហេតុអីនាងមិនព្រមតាក់ទងហេខៃជាមួយនឹងតាវមិញសោះដឹងទេពួកគាត់កាលផាន់ដីតាមរនាងខ្ញុំទៅប្រាប់ពួកគាត់សិនក ុំអាចប្រាប់ពួកគេខ្ញុំមិនចង់ជួបខ្ញុំត្រូវទៅវះកាត់លើកចុងក្រោយនៅស្វីសឡែនចាំវះកាត់រួចចាំជួបពួកគេចុះ អញ្ចឹងខ្ញុំមិនទាន់ប្រាប់ហើយនាងហៅខ្ញុំមកធ្វើអីដែរ ខ្ញុំមានរបស់ម្យ៉ាងចង់ឲ្យមើលនេះជា project ដែលខ្ញុំធ្វើទុំពេលនេះទំនេរ នាងស្នើឲ្យ Logistics ស៊ឺតៃធ្វើពលានហោះផ្ទាល់ខ្លួននេះ ហេខៃចង់នាំពួកយើងទៅណាដែរ កុំទាសាអីបន្តិចទៀតដឹងហើយ អូសួស្តីលោកចៅ សូមទោសដែលឲ្យចាំយូរខ្ញុំនាំមិត្តរួមការងារមកដែរត្រកូលស៊ីងទាំងពីរ សួស្តីលោកស៊ីង បាទ សួស្តីអ្នកនាងស៊ីង ចាស់សួស្ដី នាងប្រហែលបានតាមដានក្រសួងទេសចរប្រកាសចំនួនភ្ញៀវទេសចរនៅចិនហើយចំនួនភ្ញៀវទេសចរកើនឡើងរាល់ឆ្នាំតែជើងហោះហើរដឹកទំនិញបែកជាថយចុះទោះស៊ឺតៃមានយន្តហោះឯកជនក៏ត្រូវសហការជាមួយពលានយន្តហោះក្នុងតំបន់កន្លងមកពលានយន្តហោះនៅចិនមិនសូវខ្វល់ជាមួយយើងពលានយន្តហោះជាង200កន្លែងគ្មានកន្លែងណាទុកយន្តហោះដឹកទំនិញសំខាន់យើងមិនបាច់ទៅដណ្ដើមកន្លែងជាមួយភ្ញៀវទេសចរពលានយន្តហោះចតសម្រាប់កណ្ដាលទីក៏ខ្វះមិនបាន គេខាយពួកយើងប្រំទៅណាឡើងមកគង់ទៅដឹងទេ ចង់ធ្វើពលានយន្តហោះមិនមែនប្រាលុយ 120,000 លានក៏ចប់តែយើងត្រូវបង្កើតឃ្លាំងទំនិញនៅក្បែរពលានយន្តហោះថែមទៀតការសុំអនុម័តនិងប្រមូលទុនមិនមែនងាយស្រួល យីងគួងអ៊ីសើងស៊ីនខ្វៃចាប់ផ្ដើមទិញយន្តហោះដឹកជញ្ជូនខ្លះហើយការប្រជែងរវាង Logistics ចាប់ផ្ដើមពីដីដល់លើមេឃហើយយើងត្រូវនាំមុខគេហើយយើងរាប់តែចំនួនយន្តហោះមិនបានទេពលានយន្តហោះសម្រាប់ម៉ាស៊ីនជាអ្នកបញ្ជាក់ពីជ័យជំនះចំណែករឿងរួមទុននាងសាក់និយាយជាមួយប៉ានាងទៅគាត់ចិត្តដិតនឹងវិស័យធនាគារគួរតែអាចដោះស្រាយបញ្ហាដើមទុនបាន
តែដែលពិបាកបំផុតប្រហែលជាការអនុម័តហើយនៅក្នុងនោះជាច្រើនផ្នែកខ្ញុំថាត្រូវខាត់ពេលច្រើនណាស់តែជឿខ្ញុំចុះគ្រប់យ៉ាងដែលធ្វើវាសមតម្លៃណាស់នាងកាត់អីអាឈាវកាត់អីខ្លាំងទេឲ្យខ្ញុំនាំទៅទីពេទ្យអត់លេបថ្នាំរួចបន្តិចទៅបាត់ហើយនាងឧស្សាហ៍ធ្វើទុកបែបនេះអីធូរស្រាលណីបើរឿងកាយនាងធូរស្រាលនាងក៏ចូលរួមប្រជុំគណៈកម្មការខ្លួនឯងបកស្រាយប្រជែកនាងផ្ទាល់ល្អជាងប្រូជែកនេះឲ្យទុកថានាងធ្វើខ្លួនឯងកុំប្រាប់អ្នកណាថាពាក់ព័ន្ធនឹងខ្ញុំចាំទុកណានាងសន្យាហើយថ្ងៃនេះនាងមិនបានជួបខ្ញុំហេខៃមិនក៏នាំពួកយើងឡើងមកខ្ពស់ម្ល៉េះឃើញហើយនៅអ្វីទៅនោះហើយនៅត្រង់នោះនឹងមានរ៉ាន់វេវែង 4000 ម៉ែត្រខាងឆ្វេងដៃរ៉ាន់វេគឺមានដីទំហំ7សែនការ៉េមិនមែនត្រឹមតែមានឃ្លាំងទំនិញខ្នាតធំទេហើយដល់ពេលនោះអាចចតយន្តហោះដឹកជញ្ជូនបាន60គ្រឿងមកខាងទៀតគឺជាអគារអាកាសចរផ្ទៃដី 20000 ការ៉េគឺចតយន្តហោះបានដល់ទៅ12គ្រឿងច្បាស់ណាស់យើងនឹងសាងផ្លូវថ្នល់ដែរជាផ្លូវថ្នល់ដែលមាន8ប្រឡោះតភ្ជាប់ទៅគ្រប់តំបន់និយាយស្រួលស្ដាប់ទៅពេលយន្តហោះយើងចុះដល់ដីទំនិញយើងប្រើពេលតែកន្លះម៉ោងក៏អាចដឹកដល់ទីប្រជុំជនដែរហេខៃកុំប្រាប់ណាថាខ្ញុំចង់បង្កើតពលានយន្តហោះដែលជារបស់លោកទីស្ទីស៊ឺតៃផ្ទាល់តែម្ដងនាងប្រាប់គេអត់ថាខ្ញុំនៅឯណាមិនបានប្រាប់ទេព្រោះខ្ញុំបានសន្យារួចហើយតែសម្បត្តិដែលគេផ្ញើមកឲ្យនាងនៅមានពេលរសៀលទៅរកនាងដែរតែនាងមិននៅខ្ញុំផ្ញើកលិនុបដ្ឋាយិកាឲ្យហើយអរគុណហើយទីងនីងសុំទោសមានគេផ្ញើរបស់ឲ្យខ្ញុំមែនទេអរគុណហើយខានជប់នេះជួហើយសុងឈៀវអង្គុយទៅស្ដុកបន្តិចហើយបើដឹងថាលោកមកខ្ញុំនឹងឲ្យមេផ្ទះជួយរៀបចំឲ្យសិននាងមិនផ្លាប់ដូរសោះមិនចូលចិត្តឲ្យអ្នកណាប៉ះពាល់របស់នាងអរគុណរបស់នេះជាអ្វីទៅក្រោយពីវះកាត់ហើយមានរោគជ្រៀតជ្រែងពេលខ្លាំងដៃជើងគ្មានកម្លាំងរបស់ទាំងនេះទុកធ្វើលំហាត់ប្រាណលោកចាំបានទេដុកទ័រលីប្រាប់ថាដុំសាច់ក្នុងខួរក្បាលខ្ញុំប្រហែលយកចេញបាន 60% តែដុកទ័រខ្ញុំម្នាក់នេះពូកែណាស់ខ្ញុំវះកាត់2ដងយកចេញបាន 80% ហើយណាល្អមែនទេហេតុអីក៏នាងបែកទៅមិនលាខ្ញុំជាមួយចៅខៃរុកនាងពេញ1ឆ្នាំហេតុអីក៏នាងពូកែម្លេះពួកជើងតាមរុកនាងមិនឃើញសោះពេលខ្ញុំចូលមន្ទីរពេទ្យបានផ្ដាំឲ្យរក្សាការសម្ងាត់ផ្ទាល់ខ្លួនហើយមិនចង់ឲ្យពួកលោករកឃើញបើរកឃើញខ្លាចចលាចលជាងនេះនាងមកវិញហើយហេតុអីក៏មិនប្រាប់ពួកជើងសោះដឹងទេថាពួកជើងបារម្ភពីនឹងប៉ុណ្ណាបើខ្ញុំមិនផ្ញើក្តារជាមួយនឹងទីងនីងបើគេឲ្យនឹងខ្ញុំមកទីនេះខ្ញុំមិនដឹងថានាងនៅទីនេះដែរនាងគិតបែបណាចង់នៅទីនេះដល់ស្លាប់ឯងខានជួបគ្នា1ឆ្នាំសោះអារម្មណ៍លោកយ៉ាប់ជាងមុនប
ប្រហែលខែទៀតខ្ញុំត្រូវទៅវះកាត់នៅស្វីសបន្តមិនចង់រំខានពួកលោក ហេតុអីវាកាត់ទៀតក្រែងថាជាហើយ ខ្ញុំធ្លាប់ប្រាប់ហាញ់តាថាយកដុំសាច់នេះចេញមកលើកមិនអស់ទេពេលនេះគ្រាន់តែបន្លាយពេលឲ្យខ្ញុំអាការៈអាចធ្វើទុកបានគ្រប់ពេលពេទ្យរបស់ខ្ញុំប្រាប់ថាជីវិតដែលនៅសល់ប្រហែលបាន 5-6 ឆ្នាំទៀត កុំគិតក្នុងផ្លូវអវិជ្ជមានអីនឹងត្រូវតែមិនកើតអី យប់ជ្រៅហើយត្រឡប់ទៅសម្រាប់ទៅខ្លាចពេទ្យមកឃើញខ្ញុំមិនទាន់គេងនឹងរអ៊ូលោកទៅវិញទៅសម្រាប់ច្រើនទៅបាយបាយ Whispers of love twinkling in our beating hearts លោកចៅខ្ញុំជប់សងឈ្មោះហើយ ផ្លេចរបស់ហើយ តើទៅមិនខ្ញុំបានប្រាប់មន្ទីរពេទ្យហើយពួកយើងចាញ់ពីមន្ទីរពេទ្យនេះ ហើយចង់ទៅណា ទៅផ្ទះវិញទៅផ្ទះគឺល្អជាងព្រោះមានខ្ញុំមើលថែនាងនឹងមិនចាំបាច់ខ្វល់ទេទោះបីជានាងធុញខ្ញុំនឹងធ្វើរឿងជាច្រើនខ្ញុំក៏ត្រូវនៅផ្ទះជាមួយនាងដែរទោះបីជានាងវះកាត់នៅស្វីសក៏ខ្ញុំតាមទៅដែរចាំរំខាននាងហើយម្យ៉ាងទៀតនាងភ្លេចរបស់ជាមួយខ្ញុំចិញ្ចៀននេះតូចពេកខ្ញុំពាក់មិនបានខ្ញុំថានាងពាក់វិញទៅល្អជាង ហេតុអីដឹងទំហំរៀមដៃខ្ញុំ ខ្ញុំប្រើខ្សែពោះពេលដែលនាងគិញលក់ project ដែលនាងផ្ញើមកខ្ញុំអានហើយប្រើការបានតាមពិតខ្ញុំក៏មាន idea ចង់សាងពលានយន្តហោះស៊ឺតាយផ្ទាល់តែម្ដង project នេះខ្ញុំមិនបានធ្វើទេប៉ុន្តែហៀខៃកុំសួរអីថានរណាអ្នកធ្វើខ្ញុំសន្យាឲ្យថាខ្ញុំមិននិយាយ achievement ទេ ហេតុអីក៏ស្មានត្រី មុននេះតើមានគេទេមកប្រាប់ថាបានជួបជាមួយគេហើយទទួលមកផ្ទះវិញយប់នេះហើយមិញនេះខ្ញុំតាក់ទងជាមួយដុកទ័រលីឲ្យគេជួយតាក់ទងដុកទ័រម្ចាស់ជំងឺនៅឯស្វីសសួរឲ្យបានច្បាស់ថាក្រោយពេលវេលាកាត់អាជីវយ៉ាងម៉េចដែរ បើយើងសួរអាជីវតាមត្រង់គេនឹងមិនប្រាប់ព្រោះខ្លាចយើងបារម្ភខ្ញុំឃើញអាការៈគេដូចមិនសូវល្អទេគេប្រាប់ថាត្រូវទៅវះកាត់នៅស្វីសម្ដងទៀត ពីថ្ងៃទៀតនឹងមានការប្រជុំគណៈកម្មការនេះជួយប្រាប់ Michael ថាគេយក project របស់អាជីវសាងសង់ពលានយន្តហោះស៊ឺតាយដាក់ចូលក្នុងប្រធានបទផងហើយមុននឹងអាជីវវះកាត់ម្ដងទៀតខ្ញុំចង់ឲ្យឆ្លងបន្តិចឆាប់នេះ ខ្ញុំនឹងដករឿងផ្សេងចេញយើងនឹងពិគ្រោះរឿងនេះជាពិសេស
រួមគ្នាជាមួយតៅមីងបើយើង3អ្នកគ្រប់គ្រងខ្ញុំថាគណៈកម្មការផ្សេងមិនជំទាស់ទេ តាមស្ថិតិក្រុមប្រជាជនប្រទេសចិនឆ្នាំ2021អាកាសយានដ្ឋានឯកជនទូទាំងប្រទេសទទួលអ្នកដំណើរលើសពី 900,000 នាក់បរិមាណដឹកជញ្ជូនខ្ពស់មានដល់ទៅ 178,200 តោនពេលកាំងសៀងហៃនិងខ្វាំងជូទីក្រុងដ៏ធំទាំង3ទីក្រុងនេះគ្រប់គ្រងដល់ទៅ 44.9% ហើយពលានយន្តហោះដែលដឹកជញ្ជូនលើសពី 10,000 តោនមាន 61 កន្លែងកើតឡើងប្រចាំឆ្នាំ អ្នកនាងសងសួស្ដីខានជួបគ្នាយូរហើយ ថ្ងៃនេះស្រាប់បោះល្អណាស់ណោះបន្តិចទៀតអេម៉ាគេនឹងនាំនាងទៅអូហ្វីខ្ញុំក្នុងនេះមានកុំព្យូទ័រមួយគ្រឿងតបជាប់ទៅបន្ទប់ប្រជុំ សង្ឃឹមថាមិនរំខានពួកលោកចុះ អេម៉ានាងជួយមកឈៀវផងស្វាគមន៍រួចហើយទៅធ្វើការវិញចុះ ត្រូវមានដឹងទេគណៈកម្មការមានយោបល់យ៉ាងណានឹងការដែលយើងស្នើ project សាងពលានយន្តហោះនោះ ខ្ញុំនឹងថាលោកជួយជួបនឹងគណៈកម្មការផ្សេងខ្ញុំគិតថាប្រហែលជាលងអ្នកផ្សេងឲ្យជំទាស់នឹងប្រធានបទពួកយើង គូពនិយាយពេលសិនទេយកពេលរៀបផែនការបានល្អទៅ លោកចង់ប្រាប់ពេលលងដើម្បីធ្វើឲ្យគេបដូរចិត្តខ្ញុំគិតថាយើងកំចន់ទាំងមកអីល្អជាងខ្ញុំទេរੂជាច្រើនថែប៉ុន្តែគេបិទទូរស័ព្ទខ្ញុំគិតថាទោះបីជាយើងនេះជាអ្វីក៏គេជំទាស់ project នេះដែរណា ខ្ញុំមិនជឿទេថាកម្មការ13អ្នកទៀតស្ដាប់គេទាំងអស់យើងសុំត្រឹមតែ5សម្លេងរឿងនេះក៏អាចឆ្លងបានមិនបានថាមិនអាចទៅរួច សម្រាប់ចិញ្ចឹមណាដល់ពេលនោះមិនថាគណៈកម្មការជំទាស់ប្រមាណនេះឲ្យទៅពួកយើងជឿជាក់ថាការសាងពលានយន្តហោះមានប្រយោជន៍ចំពោះការអភិវឌ្ឍប៉ុណ្ណឹងគ្រប់គ្រាន់ហើយយើងជួយគ្នាលងលោមពួកគេឲ្យបដិចិត្ត អ្នកនាងសងញ៉ាំតាំង អរគុណ មិនបាច់គួរសមទេបងស្រីប្រាប់ខ្ញុំថាអ្នកនាងជាអ្នកស្នើប្រជែកសាងពលានយន្តហោះរបស់ស៊ឺតៃ ខ្ញុំគិតថាចៅខៃប្រហែលដឹងច្បាស់ជាងខ្ញុំថាពេលធ្វើមែនតែនត្រូវជួបបញ្ហាច្រើនប៉ុណ្ណា អ្នកនាងកើតអីឬអត់មិនអីទេចាំខ្ញុំឲ្យមនុស្សមកជូតឲ្យ ខ្ញុំគិតថាមុនមកប្រជុំអ្នកគ្រប់គ្នាគួរតែទទួលបានអ៊ីមែលរឿងប្រជុំដែល Michael ផ្ញើឲ្យហើយខ្ញុំហ៊ាននិយាយយ៉ាងជឿជាក់ថាការបញ្ចេញ logistics នៅចិនយូរទៅគឺកាន់តែពុះកញ្ជ្រុលអាមេរិកអាល្លឺម៉ង់សិង្ហបុរីគឺងាកមកផ្សារចិនរបស់យើងទាំងអស់ Logistics ស្ទាយឬពលានយន្តហោះលើកដំបូងនៅវ៉ាន់ឈៀងខ្វាន់តុងពលានយន្តហោះនេះនឹងជួយឲ្យការដឹកជញ្ជូនអាកាសគ្រប់ដណ្ដប់គ្រប់ស្រុកគ្រប់ខេត្តរបស់ប្រទេសចិនយន្តហោះរបស់យើងប្រើពេលតែ4ម៉ោងទេអាចគ្រប់ដណ្ដប់បាន 90% នៃទឹកដីចិនមើលតាមចំណុចនេះ Logistics ស្ទាយនៅចិនគឺអាចធ្វើបានណាចំពោះខ្ញុំគិតថា project នេះគឺពិតជាល្អដល់ក្រុមហ៊ុនយើងណា បើអស់លោកចង់ឲ្យស៊ឺតៃកាន់តំណែងនាំមុខនៃប្រទេសចិនបន្តទៀតការសាងពលានយន្តហោះខ្លួនឯងជាផ្លូវត្រឹមត្រូវ អ្នកអង្គុយត្រង់នេះសុទ្ធតែជាគ្នាឯងគិតដល់ផលប្រយោជន៍ក្រុមហ៊ុនខ្ញុំមិនបត់បែនច្រើនទេខ្ញុំគិតថាយើងមិនចាំបាច់ចំណាយលុយចំណាយពេលនោះទេឲ្យ project ដែលគ្មានថ្ងៃសម្រេចអ្នកនាងនាយកខ្ញុំសូមជំទាស់រឿងនេះ ខ្ញុំដឹងច្បាស់ណាស់ចំនួនភ្ញៀវទេសចរក្នុងពលានយន្តហោះនីមួយៗមានតែកើនឡើងដឹកជញ្ជូនថយចុះវាប៉ះពាល់ដល់មុខចំនួនយើងតែបើត្រឹមតែហេតុផលនេះធ្វើឲ្យយើងត្រូវសាងពលានយន្តហោះហានិភ័យវាដូចជាខ្ពស់ពេកទេដឹងយីគួងអ៊ីសឺនសិនខ្វៃចាប់ផ្ដើមទិញយន្តហោះដឹកជញ្ជូនផ្ទាល់ខ្លួនហើយគឺថាមិនប្រហែលឆ្នាំទៀត3ក្រុមហ៊ុនរួមគ្នាមានយន្តហោះលើសពី100គ្រឿងបន្ទាប់បូក SME ផង SME ជា Top 3 Logistics លំដាប់ពិភពលោកគឺថាពួកគេមិនព្រមដាក់ទុនឲ្យការដឹកជញ្ជូនផ្លូវអាកាសចិនណាដល់ពេលនោះខាងអាកាសយានដ្ឋាននឹងបន្ថយជើងយន្តហោះយើងរៀងរាល់ឆ្នាំមិនខានទេ លោកជួការប្រជុំលើកនេះជាលើកដំបូងរបស់ Logistics ស៊ឺតៃខ្ញុំគិតថាលោកមិនគួរប្រើគំនិតចំនួនអាកាសចរមើល project នេះ ពេលនេះយើងមិនបានចង់សាងពលានយន្តហោះនេះជាត្រូវគឺយើងកំពុងតែបន្ថែមកម្លាំងធ្វើមជ្ឈមណ្ឌលរបស់ Logistics ដែលធំជាងគេនៅក្នុងប្រទេសចិនតើល្អដែរទេ តែពួកលោកមានបានគិតដល់ការពិតដែរទេថា project នេះត្រូវប្រើដើមទុនប្រមាណ ពលានយន្តហោះទាំងមួយគឺប្រើផ្ទៃដី 12,000 រ៉ៃអាគារពលានយន្តហោះ runway វែង 4,000 ម៉ែត្រឃ្លាំងទំនិញ
និងឃ្លាំងលើសពី100កន្លែងច្បាស់ណាស់ដែលខ្វះមិនបានគឺយន្តដ្ឋានជួសជុលយន្តហោះគឺជាកន្លែងរបស់ស៊ឺតៃយើងបូករួមនឹងផ្លូវចរាចរណ៍ឲ្យកាន់តែងាយស្រួលទាំងអស់នេះគិតថាទុនដែលយើងត្រូវដាក់គឺ 90000 លាន តាំងពីចាប់ផ្ដើមប្រូជែកដល់សាងសង់រួចយើងអាចត្រូវប្រើលុយ100,000 លាន ដល់ថ្នាក់ត្រូវខ្វេះហៅប៉ៅមកភ្នាល់បែបនេះហ៎ តាំងពីដើមដល់ចប់ខ្ញុំមិនដែលគិតថាប្រជែកនេះជាការភ្នាល់ពួកយើងមានអំណាចក្នុងការសម្រេចមានតួនាទីដឹកនាំចំនួនទៅមុខខ្ញុំជឿថាភាគហ៊ុនដែលដាក់ទុនឲ្យយើងមិនចង់ឃើញក្រុមហ៊ុននៅត្រឹងមួយកន្លែងទេ លុយច្រើនយ៉ាងនេះពិបាកប្រមូលទុនណា ធនាគារយ៉ុងយាហេរ៉ាញ់វត្ថុឆាងហឺក្រុមហ៊ុនសិនលីឡុងហេរ៉ាញ់វត្ថុឯកជនអ៊ិនសិនក្រុមហ៊ុនស៊ីនហ៊ុយហេរ៉ាញ់វត្ថុគួសឹងហេរ៉ាញ់វត្ថុធัวខើហេរ៉ាញ់វត្ថុប៉ៅទីងហេរ៉ាញ់វត្ថុកៅជីង គ្រប់ខាលីមានទាំងអស់17សេមីជាកិច្ចសន្យាពីធនាគារនិងហិរញ្ញវត្ថុទាំងអស់ពួកគេជឿជាក់ដែលស៊ឺតៃយើងចង់សាងប្រលានយន្តហោះផ្ទាល់ខ្លួនគេយកប្រំប្រមូលទុនឲ្យយើងសរុបទឹកប្រាក់ 78,000 លាន គឺស្ថានហិរញ្ញវត្ថុ17ក្រុមហ៊ុននេះហេតុអីក៏គេព្រមដាក់ទុនឲ្យពួកយើងចម្លើយគឺមិនពិបាកទេព្រោះពួកគេមើលធ្លុះ បលិនជនហោ logistics សតាយកំពុងតែខ្លាយទៅជា top 10 លើលោក តើមែនដែរទេហេតុអីក៏មិនយល់ ខ្ញុំយល់ច្បាស់ថាធ្វើប្រូជែកនេះវាពិបាកដូចជាលិខិតអនុញ្ញាតមានម្រាម10ក៏រាប់មិនគ្រប់ប៉ុន្តែគឺខ្ញុំនៅតែមានការជឿជាក់មិនថាខាតកម្លាំងនិងពេលវេលាប៉ុណ្ណាទេរឿងនេះគួរតែឲ្យយើងធ្វើ ឲ្យតែប្រជែកយើងស្របនឹងនយោបាយចិនធ្វើគ្រប់ជំហានតាមច្បាប់ខ្ញុំមើលមិនឃើញឧបសគ្គទេ អ្នកនាងកើតអីឈឺក្បាលហើយបានយកថ្នាំមកទេ ខ្ញុំសូមឲ្យអស់លោកទុកចិត្តលើពួកយើងម្ដងទៀតគាំទ្រឲ្យរឿងនេះឆ្លងផុតទៅ ភ្ញាក់ហើយ យ៉ាងម៉េចហើយឆ្លងមតិដែរទេ 15-0 មតិជាឯកច្ឆន្ទ អាឈៀវពេលវេលាបែបនេះនាងគួរតែបារម្ភពីខ្លួនឯងសិនទៅដុកទ័រលីប្រាប់ខ្ញុំថាដុំសាច់នៅសុកសុងក៏ឡើងដល់2 មីលីម៉ែត្រចាក់ថ្នាំឲ្យនាងហើយបន្ថយសភាពក្នុងលលាសិនប៉ុន្តែនាងត្រូវវះកាត់ភ្លាមខ្ញុំតាក់ទងពេទ្យនៅស្វីសឲ្យហើយប្រស្អែកតៅមីងនឹងជិះយន្តហោះផ្ទាល់ខ្លួនទៅជាមួយនាង រំខានលោកហើយតើមីង រំខានស្អីទៅខ្ញុំមិនមែនជាពេទ្យទេវះកាត់ឲ្យនាងគឺមិនបានតែខ្ញុំនឹងអង្គុយមើលនាងចាប់ដៃនាងមិនឲ្យនាងធ្វើអ្វីទេត្រូវតែសម្រាក ដឹងហើយ អាឈៀវខ្ញុំជំនួយហ្វាងទៅមុនហើយចាំស្អែកឲ្យ Michael មកទទួលពូលោក បានខ្ញុំមើលថែគេ នាងប្រាប់ខ្ញុំតិចទៅចង់ឲ្យចៅខៃទៅកំណត់នាងវះកាត់ឬអត់ខ្ញុំមិនអីទេមិនទៅចិត្តទេខ្ញុំនឹងទៅប្រាប់គេមកភ្លាមអូខេ អ
ខ្ញុំចង់ឲ្យលោកនៅជាមួយខ្ញុំ បានពួកយើងមិនបែកគ្នាទេ តម្រុយសេដ្ឋកិច្ចពិភពលោកងាកពីខាងលិចមកខាងកើតដើម្បីស្រាវជ្រាវចាប់ឱកាសដ៏ល្អបំផុតរដ្ឋាភិបាលហុងកុងបាននាំយកបច្ចេកវិទ្យាហ្វីសិកក្រុងអច្ឆរិយៈ AI និងបច្ចេកវិទ្យាហិរញ្ញវត្ថុចែកជា4មុខវិជ្ជាសិក្សាស្រាវជ្រាវមានតម្រុយថារដ្ឋាភិបាលហុងកុងនឹងបន្ថែម 10,000 លានជាថវិកាឧបត្ថម្ភដល់មុខវិជ្ជាទាំង4នេះអ្នកវិភាគ DGP នាអនាគត អ្នកនាងហ្វាងមកហើយមិនដឹងថាមកដល់ពេលណាពួកយើងឃ្លានហើយក៏បើកឆាកមុនក៏បកាន់អីណាអញ្ចឹងហៅម្ហូបថែមមកចង់ញ៉ាំអីទៅ មិនអីទេខ្ញុំមិនឃ្លានខ្ញុំគិតថាពួកអស់លោករវល់ខ្លាំងតែខ្ញុំភ្លេចទៅថាកន្លះឆ្នាំមុនយើងចុះកុងត្រាប្រម៉ូទិនជាមួយធនាគារចំហៀនដំបងសន្យាថាក្នុងពេល1ឆ្នាំនឹងដុល្លារប្រើប្រេងចេញ 20% ក្រុមហ៊ុនយើងទាំង5នៅមានច្រើនក្រុមហ៊ុនដែលធ្វើមិនទាន់បាន ជាការពិតទេខាង SME យើងបានធ្វើរួចហើយក្នុងរយៈពេល1ឆ្នាំ មិនចាំបាច់បន្លំជេរក៏បានដែរមែនហើយក្រុមហ៊ុនពួកយើងទាំង3មិនបានធូរធារដូចជា SME និងស៊ឺតាយនោះទេយើងមិនបានប្រាប់ថាធ្វើតាមសន្យាសុំពេល3ខែទៀតក្នុងពេល3ខែនេះខ្ញុំធានាប្រកាសជាអាចធ្វើបានជាក់ជាមិនខាននោះទេ3ខែធានាថាគ្មានបញ្ហា មើលហើយនាងជួយបកស្រាយប្រាប់ធនាគារបន្តិចទៅ កាលនោះយើង5ក្រុមហ៊ុន អឺ បានធ្វើសន្និសីទកាសែតព្រមគ្នាជំរុញ project logistic បៃតងតែជំហាននេះដំបូងក៏ធ្វើមិនបានអ្នកខាងក្រៅគេមើលមកយើងយ៉ាងម៉េចនឹងចាត់ថាការរក្សាបរិស្ថាន logistic បៃតងជាការបោកប្រាស់ទាំងអស់តាមពិតពួកលោកជាព្រឹទ្ធាចារ្យនៅក្នុងវិស័យគួរតែដឹងថាសច្ចៈសំខាន់ជាមួយចំនួនប៉ុណ្ណា ថៅកែទាំង3មិនមែនយកលុយពីការដាក់ទុនទៅចាយអស់ហើយទេដឹងនិយាយចាស់និយាយត្រង់ៗខ្វះប្រមាណទៀតទើបធ្វើឲ្យបានសម្រេច ខ្ញុំមិនខ្វល់ទេថាខ្វះប្រមាណដាច់ខែខ្ញុំនឹងប្រជុំជាមួយធនាគារបើដល់ពេលនោះហើយនៅធ្វើមិនទាន់បានទៀតខ្ញុំជាមួយនឹងទិញនឹងធ្វើសន្និសីទកាសែតប្រកាសថាយេគងអេងស៊ឺស៊ីនខ្វៃដកខ្លួនពី project logistic បៃតងដល់ពេលនោះធនាគារប្តឹងពួកលោកខុសសន្យាពួកលោកចាត់ការខ្លួនឯងទៅ កុំមកសម្ដីលយពេកពួកយើងនៅមានទុនជាច្រើនទៀតពេលដែលខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងនិយាយជាមួយនឹងផ្នែកគណៈនៃភ្លាមអូខេ កុំព្រួយធានាថាអូខេបងបកកាយមែនស្ដាយណាស់ដែលហៀខៃមិននៅកុំអីគឺគាត់ច្បាស់ជាភ្ញាក់ផ្អើល អញ្ចឹងតែបានចៅខៃទុកចិត្តផ្ញើក្រុមហ៊ុនជាមួយនាងចៅខៃគេទៅពេលកាំងហ៎ កាលឆ្នាំនេះទេរកគាត់ពេលណាមិនប្រជុំនៅពេលកាំងក៏នៅសៀងហៃលើកមុនប្រាប់ថាមកប្រជុំកម្មការចង់ក្រៅក៏មិនឃើញមុខ សាងពលានយន្តហោះមិនមែនស្រួលទេត្រូវឃ្លាជាមួយអាជ្ញាធរសិនហើយត្រូវឲ្យក្រសួងពាណិជ្ជកម្មអាកាសចរអនុញ្ញាតខ្ញុំថាអាចត្រូវប្រើពេល3ឆ្នាំទើបចាប់ផ្ដើមសាងសង់បាន ខ្ញុំចាំបានអតីតនាយកចាយធ្លាប់ប្រាប់ខ្ញុំថា logistics ស៊ឺតាយជាចំនួនរបស់មនុស្សកម្រៃខ្ពស់មិនមែនរឿងដែលយើងរំពឹងទុកអ្វីដែលយើងចង់ធ្វើឲ្យបានគឺសង្ឃឹមថាអតិថិជនគ្រប់រូបបានដឹងពីសីតុណ្ហភាពនៃទំនិញដែលបុគ្គលិកយើងហុចដល់ដៃចង់ធ្វើឲ្យចំណុចនេះឲ្យបានប៉ុន្តែខ្ញុំនឹងថ្នាក់គ្រប់គ្រងមិនបាននោះទេដែលសំខាន់គឺត្រូវពឹងបុគ្គលិក 170,000 នាក់របស់ logistics ស៊ឺតាយ ទស្សនាវដ្តីដាក់រហស្សនាមឲ្យអ្នកនាងថារាជិនី logistics អ្នកនាងពេញចិត្តទេ ម្នាក់កសែតចូលចិត្តនិយាយលេងនៅក្នុង logistics ស៊ឺតាយមិនមែនអាណាចក្របុរាណមិនមែនមានស្ដេចឬក៏រាជិនីខ្ញុំគ្រាន់តែជាអ្នកកាន់ភាគហ៊ុនម្នាក់របស់ចំនួននេះមិនមែនខុសពីបុគ្គលិក 170,000 នាក់ក៏ដែលពួកយើងគឺនាំយកតំណែងដល់អតិថិជនផ្ញើមិនថាតូចឬធំចិត្តឬឆ្ងាយបញ្ជូនដល់ដៃយ៉ាងឆាប់រហ័ស ខ្ញុំគិតថាគ្រប់គ្នាដែលបានទទួលតំណែងច្បាស់ជាយល់ស្របជាមួយអ្នកនាងហ្វាងអរគុណដែលអ្នកនាងហ្វាងឲ្យសម្ភាររួចរាល់ហើយ ទាំងអស់គ្នាហត់នឿយហើយអរគុណច្រើនណាស់ និយាយដាក់កាមេរ៉ាពិតជាពិបាកមែន អ្នកនាងនិយាយបានល្អណាស់ពេលដឹងថ្ងៃចាក់ផ្សាយខ្ញុំនឹងប្រាប់ភ្លា អរ ម គុណហើយជួយជូនដំណើរពួកគេផង ចាអូខេ
ចៅខៃពេលនេះទទួលទូរស័ព្ទមិនបានទេផ្ញើសារទុកចុះខ្ញុំនឹងឆាប់ទេទៅវិញ អេម៉ាអញជាមួយម៉ាខលនៅណាបងចាំនៅខាងក្រៅហើយ ហ្វាងមកនេះមក បើយឺតប្រយ័ត្នអស់កុំជ្រួយទៅ The bars are closed quite late now. Going back home right now. The cars are gone, the streets empty now. The stars are shining out with whispers of love twinkling in our beating hearts. Never apart, come with me and dance with